ប្រសាយទៅតាមវិទ្យុហើយឃើញថាព្រៃដំរីទឹកក៏បានឡើងមកក្នុងចំណោះជាវត្តសាលាពុធីទាំងមូលញាតិញោមទាំងចាស់ទៅទិសក៏ចង់សកលដល់អត់មានបានឃើញតែនៅវត្តយើងខ្ញុំគណាអាត្មាភាពព្រៃដំរីទឹកនេះឡើងលើកនេះជាលើកទី2លើកទី1ដំរីទឹកឡើងមកក្នុងចំណោះជាវត្តសាលាពុធីក្នុងឆ្នាំ1935ខ្ញុំប្រកាសថាអាត្មាភាពនឹងមានជាប្រធានសង្ឃក្នុងអាវាសវត្តមកសាជឿទៅនៅខាងឡែកនៅខាងឡែកទៅក្រៅឈើដែលតែកនោះក៏ឆ្លុះចូលទៀតក៏តែយើងចូលបានមួយគេចូលបានចូលហើយពេញតែពេលនេះយើងចូលអាចការវាធ្វើការបានទៅសត្វតែជាងនេះយើងចូលនៅក្រៅឈើទៅហើយដើម្បីជួយរៀបចំកន្លែងនេះបន្តិចនោះផ្នែកការកាយយើងកាន់គូដល់មកអាព្រៀងមកអស់គ្នាមកអស់គ្នាអាព្រៀងមកถึงគោកđó đi ngồiព្រៀងមក